សូមគោរពជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមានវីដេអូមកចង់ចែករំលែកដើម្បីទទួលបានចំណេះដឹងសូមធ្វើការទស្សនាទាំងអស់គ្នាបាទសម្រាប់វីដេអូនោះគឺខ្ញុំនឹងធ្វើការបង្ហាញអំពីការadd ទិន្នន័យបុគ្គលិកចូលថ្មីនៅក្នុងកម្មវិធី scan មេដៃរបស់បុគ្គលិកបាទជាដំបូងយើងត្រូវធ្វើការបើកនៅកម្មវិធី scan មេដៃបាទនេះគឺជាកម្មវិធីផ្ទាល់មកទៀតគឺខ្ញុំត្រូវធ្វើការ connect នៅ program របស់កម្មវិធីបាទឥឡូវនេះកម្មវិធីវាបានធ្វើការ connect រួចរាល់ហើយអញ្ចឹងនៅពេលដែលយើងបុគ្គលិកចូលថ្មីយើង set ម្រាមដៃបុគ្គលិករួចហើយឈ្មោះបុគ្គលិកគឺវាលូតចូលនៅក្នុង employee បាទអញ្ចឹងនេះគឺជាទិន្នន័យបុគ្គលិកដែលយើងបានធ្វើការ set ម្រាមដៃរួចរាល់អញ្ចឹងយើងអាចធ្វើការកែនៅទិន្នន័យរបស់គាត់ client name នេះគឺយើងដាក់ឈ្មោះគឺខ្ញុំដាក់ឈ្មោះសុកសានបាទ gender នេះគឺខ្ញុំកំណត់យកភេទប្រុសហើយតកតងនឹង nationality នេះគឺខ្ញុំដាក់ជនជាតិខ្មែរបាទអញ្ចឹង title នេះគឺខ្ញុំដាក់តួនាទីគឺ admin officer ហើយ date of birth គឺខ្ញុំកំណត់យកនៅថ្ងៃទី17ខែ4 2023ហើយនឹង date of នេះគឺជាថ្ងៃចូលធ្វើការរបស់បុគ្គលិកគឺខ្ញុំកំណត់យកថ្ងៃទី17ខែ4 2024ហើយតកតងនឹងmobile number នេះគឺខ្ញុំកំណត់លេខទូរស័ព្ទរបស់គាត់បាទអញ្ចឹងសម្រាប់ ID card នេះគឺខ្ញុំអត់ដាក់ទេអញ្ចឹងតកតងនឹង photo គោខ្ញុំអត់ដាក់ដែរអញ្ចឹងគឺអ្វីដែលខ្ញុំដាក់គឺខ្ញុំដាក់ទៅតាមទិន្នន័យដែលខ្ញុំបានរៀបរាប់មុនហ្នឹងបន្ទាប់មកទៀតគឺយើងត្រូវធ្វើការចុចនៅ cell បាទឥឡូវនេះគឺខ្ញុំបានធ្វើការ cell នៅទិន្នន័យរបស់បុគ្គលិកចូលថ្មីរួចរាល់ហើយអញ្ចឹងនៅពេលដែលយើងចង់ធ្វើការ transfer ទៅបុគ្គលិកទៅ department មួយទៀតខ្ញុំនឹងធ្វើការបង្ហាញនៅតកតងនឹងការបង្កើត department list បាទអញ្ចឹងយើងធ្វើការចុចនៅ department list បន្ទាប់មកទៀតគឺយើងត្រូវធ្វើការចុចនៅ add បាទត្រង់កន្លែងនេះគឺខ្ញុំធ្វើការដាក់នៅ department name គឺខ្ញុំដាក់ new staff បាទបន្ទាប់មកទៀតគឺខ្ញុំធ្វើការចុចនៅ okay បាទឥឡូវនេះយើងបានធ្វើការបង្កើតនៅ new staff department នេះរួចរាល់ហើយអញ្ចឹងខ្ញុំចូលទៅ employee បន្ទាប់មកទៀតគឺខ្ញុំ select នៅត្រង់ new staff បន្ទាប់មកទៀតគឺខ្ញុំចុចអសោធីគឺ transfer employee ទៅ department new staff បាទឥឡូវនេះគឺខ្ញុំចុចអសោធីគឺខ្ញុំ select យក new staff បាទរួចរាល់ហើយខ្ញុំធ្វើការចុចនៅ okay បាទឥឡូវនេះការ transfer របស់បុគ្គលិកចូលថ្មីគឺបានរួចរាល់ហើយអញ្ចឹងខ្ញុំចូលទៅ employee បន្ទាប់មកទៀតគឺខ្ញុំ select នៅត្រង់ពាក្យ department new staff បាទឥឡូវនេះទិន្នន័យយើងបានធ្វើការ transfer រួចរាល់ហើយចូលនៅត្រង់កន្លែង department new staff បាទអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំបានមានការបង្ហាញជូនដល់បងប្អូននិងមិត្តភ័ក្តិទាំងអស់គ្នាអំពីរបៀបកែទិន្នន័យបុគ្គលិកចូលថ្មីនៅក្នុងកម្មវិធី program scan ម្រាមដៃរបស់បុគ្គលិកបាទអញ្ចឹងបើសិនជាបងប្អូនគិតថាវីដេអូមួយនេះពិតជាមានសារៈប្រយោជន៍នៅក្នុងការងារប្រចាំថ្ងៃរបស់បងប្អូនកុំភ្លេចជួយធ្វើការចុច like ឬក៏ comment នៅខាងក្រោមនៃវីដេអូជួបគ្នានៅវីដេអូក្រោយអរគុណច្រើនជម្រាបលាបាយបាយ